យើងដឹងហើយវិជ័យកិច្ឆាជាតួអីគេវិជ័យកិច្ឆាជាតួចេតចេតសិកហ្នឹងហើយនេះគេដាក់ពាក្យថាវិជ័យកិច្ឆាសម្បយុត្តៈនិងចិត្តៈអញ្ចឹងចិត្តដែលប្រកបដោយវិជ័យកិច្ចវិជ័យកិច្ឆាអញ្ចឹងវិជ័យកិច្ឆាជាតួចេតចេតសិកហ្នឹងហើយហើយចិត្តហ្នឹងនៅមានគ្រប់តែគ្នាឲ្យតែពធុជពធុជនអញ្ចឹងណាណាលះនៅវិជ័យកិច្ឆានឹងបានទាល់តែអរិយមគ្គអរិយមគ្គទើបអាចលះដាច់អញ្ចឹងណាហ្នឹងហើយទោះបីជាឧទាហរណ៍ព្រះសម្មាសម្ពុទ្ធជាព្រះបរមពោធិសត្វដែលជាមហាបរោះនេះទុកជាមហាបរោះនឹងក៏ដោយដរាបណាមគ្គមិនទាន់កើតនៅមានវិជ័យកិច្ឆាដូចគ្នាតើណាទោះបីជាមហាបរោះនឹងប្រាថ្នាពុទ្ធភូមិប្រាថ្នាត្រាស់ជាព្រះពុទ្ធហ៊ានកាត់ក្បាលបូជាដូរយកនៅសព្វញ្ញុតញ្ញាណក៏ដោយចឹងបញ្ជាក់ថាវាជាតួកេកិលេសណាអញ្ចឹងវាជាតួកិលេសដល់ជាអនុស័យកិលេសដល់ល្អិតត្បិតតែព្រះពោធិសត្វលោកមិនចងេងចងាងមិនទៅឃោសនាបែបអវិជ្ជាបែបអវិជ្ជមានណាក៏ដោយប៉ុន្តែវាជាអនុស័យអនុស័យបើថាវាដេកត្រាំក្នុងខាងសន្តានមើលទៅដូចអត់មានអញ្ចឹងបាទនេះអាដូចមើលមកខ្ញុំមើលទៅលោកគ្រូធំអ្នកគ្រូផ្សេងផ្សេងមើលទៅហាក់ដូចជាអត់មានវិជ្ជាកិច្ឆាអញ្ចឹងប៉ុន្តែគឺគឺមានចង់ថាអាហ្នឹងជាអនុស័យកិលេសវាដេកត្រាំក្នុងសន្តានហ្នឹងឯងបាទនេះហ្នឹងហើយឥឡូវយើងមានលោភៈទោសៈពេញបឹបប៉ុន្តែឥឡូវយើងមើលទៅហាក់ដូចជាអត់មានលោភៈហាក់ដូចជាអត់មានទោទោសៈដោយសារវាអត់ទាន់កំកម្រើកវាមិនទាន់កម្រើកហ្នឹងគេឲ្យឈ្មោះថាអនុស័យអនុស័យកិលេសឥឡូវហ្នឹងយើងអត់មានកម្រើកមើលទៅហាក់ដូចជាអត់មានទោសៈអត់មានលោភៈអញ្ចឹងតោះនេះអាហ្នឹងគឺជាអនុស័យអនុស័យកិលេសនៅតែមានក្នុងខាងសន្តានអញ្ចឹងវិជ័យកិច្ឆានេះគឺយកវិជ័យកិច្ឆាប្រែថាម៉េចសេចក្តីសង្សង្ស័យអញ្ចឹងសង្ស័យក្នុងអីគឺសង្ស័យនៅក្នុងសច្ចធម៌ទៅរាប់បានថាជាឋានៈនៅក្នុងវិជ័យកិច្ឆាក្នុងទីនេះអត់យកនៅអាសេចក្តីសង្ស័យផ្សេងផ្សេងដែលយើងនិយាយសន្មត់គ្នានោះទេអត់យកត្រឹមប៉ុណ្ណឹងឈ្មោះថាវិជ័យកិច្ឆាទេតោះនេះអឺដូចនិយាយដដែលដែរណាយើងសង្ស័យក្នុងផ្លូវផ្លូវបែកជា2ជា3ទៅសង្ស័យអាហ្នឹងមិនតួមិនមែនជាតួវិជ័យវិជ័យកិច្ឆាទេតោះនេះគឺជាភាសាធម៌ភាសាបរមត្តអឺនិយាយដោយសភាវៈគឺសង្ស័យនៅក្នុងសច្ចធម៌ណាសង្ស័យនៅក្នុងដំណើរនៃសច្ចធម៌អាហ្នឹងទៅជាឈ្មោះនៃវិជ័យកិច្ឆាពិតប្រាកដអាសង្ស័យក្នុងមេរៀនសង្ស័យក្នុងផ្លូវសង្ស័យឈ្មោះនេះឈ្មោះចេះចុះសង្ស័យក្នុងនៃផ្សេងផ្សេងអូអ្នកនោះក្បត់អញគេដឹងសង្ស័យអញ្ចឹងមិនមែនជាតួវិជ័យវិជ័យកិច្ឆាទេអាហ្នឹងនោះតើណាណាវាជាអឺកិលេសវាជាថ្នាក់កិលេសហើយគឺវិជ័យសង្ស័យក្នុងសច្ចធម៌នោះអាហ្នឹងទៅជាតួវិជ័យវិជ័យកិច្ឆាពិតប្រាកដដូចគ្នាដែរដោយពាក្យថាអវិជ្ជាអញ្ចឹងរាល់ការមិនដឹងមិនមែនឈ្មោះថាអវិជ្ជាទេអវិជ្ជាប្រែថាមិនមិនដឹងប៉ុន្តែយើងប្រែប៉ុណ្ណឹងយើងស្ដាប់ទៅហាក់ដូចជាឲ្យតែអត់ចេះអត់ដឹងអវិជ្ជាយើងភាសាខ្មែរយើងក៏តែងតែនិយាយអានេះអវិជ្ជាដល់ប៉ុណ្ណឹងក៏មិនចេះមិនដឹងដែរអត់យកក្នុងន័យចឹងទេអាហ្នឹងភាសាខ្មែរយើងឲ្យន័យប៉ុណ្ណឹងអញ្ចឹងមិនដឹងយើងត្រូវដេញសួរទៀតតើមិនដឹងស្អីគេទៅឈ្មោះថាអវិជ្ជាយើងត្រូវដេញសួរអញ្ចឹងតើមិនដឹងស្អីគេបានឈ្មោះថាអវិជ្ជាអញ្ចឹងពាក្យថាអវិជ្ជាប្រែថាមិនដឹងក៏ពិតហើយប៉ុន្តែប្រែប៉ុណ្ណឹងធ្វើឲ្យយើងច្រឡំរាល់ការមិនចេះមិនដឹងទាំងអស់ឈ្មោះថាអវិជ្ជាក៏ទេដែរអវិជ្ជាមិនដឹងយើងដេញសួរទៀតមិនដឹងស្អីមិនដឹងនៅសច្ចធម៌ដដែលណាណាណាមិនយល់មិនដឹងនៅសច្ចធម៌សច្ចធម៌មានប៉ុន្មានណាសច្ចធម៌មានប៉ុន្មានសច្ចៈសច្ចៈ4ណាអញ្ចឹងនេះអាការមិនដឹងនៅតួនៃសច្ចធម៌ហ្នឹងហ្នឹងគឺឈ្មោះនៃអវិជ្ជអវិជ្ជាណាដូចលើកថាក្នុងសច្ចៈ4សច្ចៈហ្នឹងប្រែបានច្រើនណាសច្ចៈហ្នឹងប្រែបាន20 30អាត់30អាត់អីនោះសច្ចៈហ្នឹងប្រែថាបៀតបៀនក៏បានដែរបើប្រែបៀតបៀនវាមកពីពាក្យអញ្ចឹងមកពីពាក្យថាសារៈណាញ៉ៃតិចទៅដឹងសារៈធាតុចៈបច្ច័យអញ្ចឹងសារៈប្រែថាបៀតបៀនបៀតបៀននៅសេចក្តីទុក្ខឬយើងនិយាយក្នុងន័យស្រាលក្នុងការប្រើប្រាស់របស់យើងយើងអាចសង្យោគចូលចេះថារាល់ពាក្យសច្ចៈតែងតែបៀតបៀននៅអសច្ចៈឯងគេអ្នកត្រឹមត្រូវពេលដែលមាននរណាមួយធ្វើមិនត្រឹមត្រូវខុសច្បាប់ខុសយើងដែលមានសច្ចៈគឺភាពទៀងត្រង់ត្រឹមត្រូវយើងអត់ខ្លាចអត់ញាប់ញ័រទេមែនទេប៉ុន្តែអ្នកដែលធ្វើមិនត្រឹមត្រូវមិន ភូតផលកុហកបោកបញ្ឆោតហ្នឹងគឺដីភ័យខ្លួនណាអញ្ចឹង automatic សច្ចៈហ្នឹងវាបៀតបៀននៅអសច្ចៈហ្នឹងនិយាយក្នុងន័យស្រាលទៅណាប៉ុន្តែក្នុងន័យធម៌សច្ចៈប្រថាបៀតបៀនបៀតបៀននៅអីគេបៀតបៀននៅទុក្ខនេះសំខាន់ណាស់ត្រង់ហ្នឹងអឺសច្ចៈទី1មិនអីគេទុក្ខសច្ចទុក្ខសច្ចៈសមុទយៈហើយយកទៅពីរហ្នឹងបានសមុទយៈសមុទយៈអញ្ចឹងនេះយើងតាមពិតយើងរស់នៅជាមួយនឹងសេចក្តីទុក្ខតែម្យ៉ាងសុទ្ធសាធ